បាទសូមគោរពជំរាបសួរបងប្អូនថ្ងៃនេះគឺជាថ្ងៃទី10ខែឧសភាឆ្នាំ2026ហើយវ៉ាន់នីឡាផងយើងឥឡូវហ្នឹងចូលមកខ្ទង់9ខែហើយក្នុងរយៈពេល9ខែបទពិសោធន៍ក្នុងការដាំតាំងតែពីចុងរដូវវស្សាមកធ្លាក់រដូវប្រាំងឥឡូវចូលមកដល់ដើមរដូវវស្សាវិញហើយខែឧសភានេះមានភ្លៀងធ្លាក់មកបដាឃើញថាដីមានសំណើមនេះក្រោយពីភ្លៀងម្សិលមិញអញ្ចឹងក្នុងការដាំផងយើងនឹងមានដើមខ្លះទៅក៏មានការលូតលាស់ល្អមានការលូតលាស់ស្ទុះលឿនរហូតដល់បានធ្លាក់ចុះទៅដល់ក្រោមហើយវាឡើងមកលើវិញដល់ប៉ុណ្ណេះក៏មានច្រើនជាងនេះដល់ហើយពាក់នៅលើស្នួរធ្លាក់ចុះទៅវិញក៏មានហើយដើមនេះក្រោយពីវាធ្លាក់ចុះមកយើងរៀបចំឲ្យវាធ្លាក់ចុះមកដល់ក្រោមហើយវាបែកឫសបែកខ្នែងទៅចាក់ចុះទៅក្នុងដីដើម្បីជួយស្រូបយកសារធាតុចិញ្ចឹមជួយក្នុងការស្រូបសារធាតុចិញ្ចឹមពីគល់វាជាកម្លាំងធំមួយហើយអញ្ចឹងដើម្បីឲ្យវាមានស្រូបយកសារធាតុចិញ្ចឹមបានកាន់តែច្រើនយើងទម្លាក់ដើមវាឲ្យចុះមកដល់ជិតស្និទ្ធនឹងដីនេះដើម្បីឲ្យវាបែកខ្នែងបែកឫសទៅចាក់ចុះទៅក្នុងដីស្រូបយកសារធាតុចិញ្ចឹមបន្ថែមទៀតអញ្ចឹងមាន2ថ្នាំង3ថ្នាំងចាក់ចុះទៅក្នុងដីហើយនៅក្នុងនោះយើងឃើញក្រោយពីយើងដាក់ជីកំប៉ុស្តហើយយើងក្រោយមកទៀតយើងបានថែមជាមួយនឹងធ្យូងហើយយើងឃើញអានេះបែកខ្នែងថ្មីចេញពីគល់ខាងក្រោមមកមួយទៀតតែម្ដងក្រោយពីទឹកទៀងទាត់ជាប់លាប់ល្អមកឃើញមានបែកខ្នែងហើយដើមដោយសារបែកខ្នែងហ្នឹងដោយសារអញ្ចេះនេះដើមហ្នឹងវាមានបញ្ហាដូចជាត្រង់នេះហើយវាមានបញ្ហាអញ្ចឹងការដែលមានបញ្ហាផ្នែកដើមដូច្នេះដើមហ្នឹងមិនល្អទេមិនប្រសើរទេមុនក្រោយវាគង់តែខូចនៅត្រង់ហ្នឹងអញ្ចឹងបានជាយើងឲ្យផ្នែកខាងចុងនេះដែលវាធ្លាក់ចុះមកឲ្យឫសវាចាក់ចូលទៅក្នុងឫសវាចាក់ចូលទៅនឹងដីហើយវាស្រូបយកសារធាតុចិញ្ចឹមកន្លែងត្រង់នេះវិញហើយបន្ទាប់មកពេលក្រោយយើងនឹងលេខលោកមើលវាយើងនឹងព្យាបាលដោយថ្នាំផងហើយបើសិនជាវាមិនកើតទេយើងត្រូវតែកាត់វាចេញដើម្បីទុកខ្នែងនេះហើយដើមនេះក៏វាអត់ងាប់ដែរវាបានស្រូបយកឫសវាមាននៅត្រង់នោះហើយអញ្ចឹងអានឹងវាមានតែធ្វើបែបហ្នឹងដើម្បីរក្សាការពារនៅដើមផងវាហើយបើមិនអញ្ចឹងទេដូចជាវីដេអូទីមុននេះអំបញ្ញមិញដែលយើងបានបង្ហាញហើយគឺយើងទាញវាទម្លាក់ចុះដើម្បីឲ្យចុងវាឆាប់ដល់ដីឲ្យវាចាក់ឫសចូលទៅក្នុងដីវិញបើយើងទុកឲ្យវាព្យួរទុកឲ្យវានៅព្យួរចុងចុះអញ្ចេះយូរនោះទេវាអាចធ្វើឲ្យខកខានក្នុងការលូតលាស់ផងវាដូច្នេះហើយមានតែវិធីសាស្ត្រមួយនឹងទេដើម្បីងាយក្នុងការរក្សាដើមដើម្បីកុំឲ្យយើងពិបាកក្នុងការកាត់ហើយទម្លាក់ចុះវាអខានក្នុងការលូតលាស់នេះជាដើមដែលពីដើមឡើងល្អនេះល្អអញ្ចឹងដល់ទៅវាខូចខាតធ្វើឲ្យផ្នែកខាងចុងផាន់វាហ្នឹងលែងមានការលូតលាស់បន្តទៅទៀតធ្វើឲ្យវាត្រឹងវាអក្នុងការលូតលាស់អញ្ចឹងយើងសម្រេចចិត្តថាកាត់វាយកមកដាក់យកគល់វាដាក់ចូលទៅក្នុងដីហើយដើម្បីឲ្យវាឡើងមកវិញអញ្ចឹងឃើញថាដើមនេះវាដុះហើយវាចាប់យកវាដុះឫសឡើងវិញហើយឥឡូវវាកំពុងតែលូតលាស់ឡើងមកវិញហើយអញ្ចឹងអានឹងធ្វើអញ្ចឹងក៏បានតែវាយឺតធ្វើឲ្យការលូតលាស់ដំណើរការផាន់វានឹងមានការយឺតយ៉ាវអញ្ចឹងហើយបានជាយើងសម្រេចចិត្តធ្វើនៅវិធីមួយទៀតដើម្បីមិនរងចាំឲ្យវាធ្លាក់ចុះទៅដល់ក្រោមទេគឺយើងរុះរើឬក៏បកវាចេញពីបង្គោលចុះមកយើងមិនចាំឲ្យវាទម្លាក់ចុះឲ្យដល់ទេគឺយើងរុះរើវាចុះមកអញ្ចឹងឃើញថាដើមវាវែងអញ្ចឹងយើងរុះរើមកយើងចងផ្នែកខាងលើនៅត្រឹមហ្នឹងហើយផ្នែកខាងក្រោមគឺយើងដាក់ចុះវាទៅនឹងដីឲ្យវាចាក់ឫសឡើងមកវិញ
ឲ្យវាចាក់ឫសដើម្បីបានស្រូបយកសារធាតុចិញ្ចឹមជួយផ្នែកខាងចុងនេះឲ្យចេះតែលូតលាស់បន្តកុំឲ្យវាអដំណើរការក្នុងការលូតលាស់អញ្ចឹងឃើញថាបានផលយើងដាក់អញ្ចឹងទៅឥឡូវឃើញថាផ្នែកខាងចុងហ្នឹងមិនមានការអាក់ខានទេមានការលូតលាស់កាន់តែល្អលូតលាស់ល្អឡើងប្រសើរខ្លាំងមែនទែនហើយត្រូវនឹងមានភ្លៀងត្រជាក់មកមេ2មេផងឃើញថាវាលូតលាស់បន្តការលូតលាស់តទៅមុខទៀតហើយនេះហើយនេះមួយទៀតអានេះវាបែកទៅជា2ខ្នែងពីដើមឡើយហើយខ្នែងមួយទៀតវាមិនមានការខូចខាតទេតែមួយទៀតមួយខ្នែងនេះដើមនេះឃើញថាវាមានបញ្ហាផ្នែកនេះធ្វើឲ្យវាត្រឹងក្នុងការចម្រើនលូតលាស់ទៅមុខអញ្ចឹងទៅយើងសម្រេចចិត្តរុះរើវាយកមកចងពយោពីត្រឹមនេះចោះហើយឲ្យចុងវាអាពេលហ្នឹងវាចុងខ្ចីវានៅម្ដុំទៅហ្នឹងយើងដាក់ឲ្យវាដល់ដីឲ្យវាចាក់ឫសឲ្យវាបែកឫសនៅទៅហ្នឹងឥឡូវយើងឃើញថាយើងដាក់វាចុះនៅទៅហ្នឹងហើយឫសផនវាដុះយ៉ាងណាយើងមិនទាន់បានឃើញទេតែយើងឃើញផ្នែកខាងចុងនេះផ្នែកខាងត្រួយផនវាឡើងមកដល់កម្ពស់នេះឃើញថាល្អមើលទៅឃើញល្អប្រសើរមែនតែនថ្លោះមើលទៅខ្ចីអញ្ចឹងឃើញថាវាឡើងវិធីហ្នឹងយើងអាចរក្សាទុកវាបានពេលក្រោយមកទោះបីជាត្រង់នេះវាមានការខូចខាតយើងត្រូវកាត់ចេញយ៉ាងណាក៏អត់ជាបញ្ហាសម្រាប់ការលូតលាស់ផនវាតទៅមុខទៀតនោះដែរ